បាទបងប្រុសបងស្រីមុខរបរចិញ្ចឹមកណ្ដូបនេះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺជាមុខរបរដែលត្រូវការដីតូចជាងគេហើយត្រូវការទុនវិនិយោគហ្នឹងក៏តិចជាងគេហើយរៀបចំហ្នឹងក៏លឿនជាងគេទទួលបានផលហ្នឹងក៏លឿនជាងគេហើយអត់ចំណាយទៅលើចំណីហ្នឹងគឺល្អជាងគេមានន័យថាវាស៊ីតែស្មៅទេយើងត្រូវតែដាំស្មៅបាទអញ្ចឹងមួយថ្ងៃយើងផ្ដល់ចំណីឲ្យវា3 4 5ដងទៅគឺរួចហើយបងប្រុសបងស្រីគាត់សួរគាត់មានចម្ងល់គាត់ថាមកលោកគ្រូមិនដឹងមួយរោងមានប៉ុន្មានម៉ឺនមានប៉ុន្មានម៉ឺនបាទគឺយើងគណនាទៅតាមចំនួនហើយយើងគណនាទៅតាមចំនួនពងបាទហើយគណនាចំនួនពងហើយយើងមើលស្ថានភាពនៅក្នុងទ្រុងតើនៅក្នុងទ្រុងហ្នឹងបាទវាដូចទៅនឹងការដែលយើងរំពឹងទុកវាញាស់ថាបានប៉ុណ្ណឹងអត់ណាបាទហើយយើងឃើញខ្មៅរលតែម្ដងណាខ្មៅក្រឹបក្រឹបតែម្ដងច្រើនបាទអញ្ចឹងទ្រុងនេះ40000កូនជាងបាទ40000ធំបន្តិចយើងបំបាយវាជា2រោងបាទហើយត្រង់កណេះបាទត្រង់កណេះរៀងក្រហមក្រហមហើយមានន័យថាវាសបានមួយជាន់ហើយបាទអញ្ចឹងត្រង់កណេះបាន20000ជាងបាទ20000ជាងបាទអញ្ចឹងច្រើនដែរ20000ជាងមួយត្រង់បាទអញ្ចឹង20000ជាងប្រមូលផលទៅបានជា25គីឡូបាទចានេះបានត្រង់នេះគឺប្រហាក់ប្រហែលត្រង់មុនដែរគឺចិត្ត30000បាទអញ្ចឹងឃើញហើយមួយត្រង់មួយត្រង់គឺច្រើនបាទត្រង់នេះគឺ30000ជាង30000ជាងកូនបាទធំធំហើយណាជ្រងតែម្ដងបាទឡើងណែនទាំងលើទាំងក្រោមបាទបាទហើយត្រង់នេះបាទគឺជាង30000ដែរដូចគ្នាបាទពេញតែម្ដងទាំងលើទាំងក្រោមទាំងទៀនអីគឺពេញអស់ហើយបាទហើយមើលវាដាក់នៅក្នុងវាទុំនៅលើអាកញ្ចែងខ្ញុំដាក់បាទអញ្ចឹងគឺធំធំលឿនមែនតើបាទអានេះដូចគ្នាអានេះ30000ជាងដូចគ្នាបាទណាមើលវាស៊ីមកចោះមកស៊ីឡើងណែនតែម្ដងណាជ្រងបាទអរគុណពុកម៉ែបងប្អូនសម្រាប់អ្នកដែលគាត់ចង់បានពូជពឹកនេះគឺផ្ញើចេញទៅអរិយស័តបាទ1គីឡូហើយផ្ញើចេញទៅព្រែកលៀប1គីឡូបាទហើយមានកន្លះគីឡូទៀតហើយក៏ដោយសារនៅចាំដេមុខហើយថ្ងៃហ្នឹងទៅដេមុខហើយ3ហើយដោយសារគាត់កំងឈុតឈុតណាមួយឈុតគាត់កំងមួយឈុតមានរោងមួយអមានស្បៃមួយពងកដោប1គីឡូហើយស្មៅ400កង់បាទហើយតម្លៃយកស្បៃលេខ1 125យកស្បៃលេខ2តាម100បាទអញ្ចឹងយកទៅដឹងថាស្មៅដាំតែ5 10ថ្ងៃដោះហើយបាទដោះឲ្យអាចកាត់បានបដាបដាណាបាទ។